បាទថ្ងៃនេះ channel របស់យើងខ្ញុំសូមនាំអរំប្រិមិត្តទស្សនិកជនទស្សនាជាមួយនឹងព័ត៌មានដារ៉ាភេទទី3កពិតមែននៅពេលដែលកញ្ញាផ្លយថតចិត្តជាមួយនឹងអាំគឺស្អាតមិនណយនោះទេបាទព័ត៌មាននេះគឺនៅប្រទេសថៃឡែនទោះបីជាដារ៉ាភេទទី3ផ្លយមានឈ្មោះជាដារ៉ាភេទទី3កពិតមែនតែមិនថាគេឈ្មោះនឹងរស់សម្រស់មិនចាញ់មនុស្សស្រីពុតប៉ុន្មានទេដោយសារតែបែបនេះហើយដែលបានធ្វើឲ្យនាងមានឱកាសហក់ចូលវិស័យថតកុនចិនទៀតផងមិនត្រឹមតែប៉ុណ្ណោះនៅប្រទេសថៃនោះព្រោះថានាងមានរូបសម្ផស្សស្អាតនិងកម្ពស់របស់នាងក៏ត្រូវខ្នាតទៀតសមស្តង់ដាដែលម្ចាស់ផលិតទៅក៏ចង់បានជាស្រែងកាលពីថ្មីៗនេះនាងបានជួបត្រាសម្ដែងដល់ល្បីអាំក្រោយពីពួកគេបានធ្វើដំណើរកំសាន្តនៅអ៊ីតាលីកន្លងមកតែមិនដឹងថានៅពេលនោះពួកគេដើរជាមួយគ្នាឬក៏អត់នោះទេអ្វីដែលសំខាន់នៅលើយន្តហោះពួកគេបានធ្វើខ្លួនសាមញ្ញសម្ប័យតែទឹកមុខរបស់ពួកគេគឺមានលក្ខណៈធម្មតាផងដែរជាពិសេសក្រោយពីឃើញបែបនេះក៏មានហ្វេនទីច្រើនបាននិយាយថាសម្រស់ក៏ស្អាតប្រហាក់ប្រហែលដែរហើយក៏មើលមិនដឹងថាជាតារស្រីភេទទី3នោះទេបាទឆឹងនេះគឺជាបាទតារាភេទទី3បាទជាមួយនឹងកញ្ញាផ្លយហើយជាពិសេសគឺគាត់បានកែភេទបាទគឺដូចជានារីបាទ 100% ផងដែរតែដោយសារតែគាត់គឺបាទមិនមានកូនដូចជាមនុស្សស្រីពិតនោះទេអឺចំពោះការកែសម្ផស្សនេះគឺបាទពិតជាស្អាតបើសិនជាយើងមិនបានចាប់អារម្មណ៍ក៏ដូចជាអមតរូបរាងក្រៅរបស់គាត់បាទគឺស្រី 100% ពិតតែម្ដងបាទគឺស្អាតជាងស្រីទៅទៀតបាទជាពិសេសគឺសម្រស់និងកម្ពស់របស់គាត់គឺស្តង់ដាមែនទែនបាទជាមួយនឹងតារាបង្ហាញម៉ូដបាទភេទទី3បាទបង្អួតបាទរាងបែបនេះពិតជាស្អាតមែនទែនជាមួយនឹងតារាស្រីភេទទី3អារូបភាពនេះគឺគាត់បានបាទឡើងយន្តហោះជាមួយនឹងកញ្ញាអាំផាត់ឆារ៉ាផាដែលជាតារាស្រីលំដាប់កម្ពស់ហើយជាសេចក្ដីគាត់បានថតសេហ្វីជាមួយគ្នាហើយក៏ដូចជាទឹកបុកបាទគឺធម្មតាផងដែរបាទនេះគឺជាកញ្ញាផងដែរបាទអញ្ចឹងពួកគាត់គឺបានថតរូបជាមួយគ្នាហើយសម្រងគឺពិតជាស្រស់ស្អាតមែនទែនជាមួយនឹងដារ៉ាភេទទី3ក៏ដូចជាកញ្ញាអាំផាឆារផាផងដែរបាទតេតងជាមួយនឹងព័ត៌មាននៅប្រទេសថៃខ្ញុំសូមបញ្ចប់ផងដែរបាទយើងបន្តទស្សនាព័ត៌មានថ្មីមួយទៀតបាទយើងបន្តទស្សនាជាមួយនឹងព័ត៌មានលោកនេះថាយ៉ារ៉ូសបានស្លាប់បាត់បង់ជីវិតដោយសារតែចងក៏សម្លាប់ខ្លួននៅក្នុងខុនដូផងដែរហេតុការណ៍នេះនៅប្រទេសថៃឡែនជាការពិតណានេះអាចចាត់ទុកថាជារឿងដ៏សោកសៅនិងកំពុងតែទទួលការចាប់រំជាខ្លាំងបន្ទាប់ពីមានដំណឹងថាតារាសម្ដែងនិងជាពិធីករដ៏ល្បីឈ្មោះលោកនេះតាជារ៉ូសដែលហៅថាហ៊ីមបានស្លាប់បាត់បង់ជីវិតនៅក្នុងខុនដូរបស់ខ្លួនកាលពីល្ងាចមិញនេះការស្លាប់បាត់បង់ជីវិតរបស់តារាសម្ដែងប្រុសត្រូវបានគេដឹងថាគឺជាការធ្វើអត្តឃាតដោយចងកសម្រាប់ខ្លួនខណៈផ្អែកតាមការសន្ធានបណ្ដោះអាសន្ននឹងមានវិបត្តិឬស្នេហាដោយសារតែមួយរយៈចុងក្រោយនេះគេសង្កេតឃើញថារូបលោកតែងតែបង្ហោះសារតាក់ទងនឹងរឿងស្នេហាជាញឹកញាប់នៅលើបណ្ដាញសង្គម Instagram របស់លោកយ៉ារ៉ាមិញជុំវិញនៃការស្លាប់របស់តារាសម្ដែងប្រុសរូបនេះក៏បានធ្វើឲ្យបណ្ដាមិត្តសិល្បៈនិងមហាជនដែលជាអ្នកគ្រប់គ្រងរូបលោកជាច្រើនបានសម្ដែងការសោកស្ដាយជាខ្លាំងព្រោះមិននឹកស្មានថាតារាប្រុសរូបនេះបែរជាគិតខ្លីបែបនេះសោះបាទអញ្ចឹងពិតជាសង្ហាមែនទែនបាទជាមួយនឹងលោកនីតាយ៉ារ៉ូសដែលលោកពិតជាគិតខ្លីបាទគឺសុខចិត្តសម្រាប់ខ្លួនអញ្ចឹងដោយសារតែការរកឃើញនៅការបង្ខំសារក្រៀមក្រមក៏ដូចជាបាទរឿងស្នេហារបស់លោកបាទមួយអាទិត្យមុនអញ្ចឹងនេះគឺជាការសន្និដ្ឋានរបស់ប៉ូលីសគិតថាលោកបាទប្រហែលជាមានវិបត្តិផ្លូវចិត្តបាទក៏ដូចជារឿងស្នេហាផងដែរគឺលោកសម្រាប់ចិត្តបាទគឺចងកសម្រាប់ខ្លួននៅក្នុងខុនដូរបស់លោកផងដែររឿងនេះអាចធ្វើឲ្យហ្វេនក៏ដូចជាបាទហ្វេនហើយជាពិសេសគឺមិត្តភ័ក្ដិរួមអាជីពជាតារាសម្ដែងនោះ
គឺមានការតក់ slot ក៏ដូចជាចូលរួមបាទរំលឹកទុកទៅដល់លោកផងដែរហើយនេះគឺជាទ្រព្យភាពនៅពេលដែលលោកបានធ្វើការបញ្ចប់បាទនៅជីវិតខ្លួនឯងនៅក្នុងខុនដូរបស់លោកផងដែរហើយនេះគឺជាការថតដោយប៉ូលីសបាទនៅប្រទេសថៃហើយទីសាតែរូបភាពគឺមិនអោយឃើញទេអញ្ចឹងវាអាក្រក់ពេកអញ្ចឹងនេះគឺជាបាទហេតុផលមួយដែលលោកបាទគឺគិតខ្លីដោយសារតែបាត់បង់បាទស្នេហាផងដែរបាទអញ្ចឹងចូលរួមបាទរំលឹកទុកទៅដល់បាទក្រុមគ្រួសារនិស័ពរបស់លោកដែលបានគិតខ្លីជាមួយនឹងការសម្លាប់ខ្លួននៅក្នុងខុនដូរបស់លោកផងដែរបាទតកតងជាមួយនឹងព័ត៌មានតារាខ្ញុំសូមបញ្ចប់ត្រឹមនេះខ្ញុំបន្តទស្សនាជាមួយនឹងព័ត៌មានកីឡាវិញមួយជើងបាក់ថ្មិញបញ្ចប់ការប្រកួតភ្លាមភ្លាមផងដែរព័ត៌មាននេះគឺនៅប្រទេសកម្ពុជាការប្រកួតប្រដាល់គុណខ្មែរនៅក្នុងកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍ PNN កាលពីថ្ងៃអាទិត្យកន្លងទៅកូនសិស្សរបស់លោកគ្រូអេពូថងកីឡាករអេណារ៉តបានប្រកួតចាញ់កីឡាករឆ្លងដែនមកពីប្រទេសថៃគឺនឹងភីឈិតក្រោយត្រូវលោកគ្រូពេទ្យបញ្ចុះការប្រកួតលេងនៅក្នុងទឹកទី3ការប្រកួតចាប់ផ្ដើមទឹកទី1ភ្លាមកីឡាករទាំងពីរដូចជាមិនបានស៊ីបស្ទងគ្នានោះទេដោយបានសរុបសម្រុកគ្នាទៅវិញទៅមកតាំងពីទឹកទី1ទៅតែម្ដងពិសេសគឺការប្រើជើងដើម្បីទាត់គ្នាទៅវិញទៅមកការប្រកួតអូសបន្លាយមកដល់ទឹកទី3កីឡាករថៃបានទាត់មួយជើងចំពេញដែលធ្វើឲ្យកីឡាករកម្ពុជាបាក់ថ្មិញនិងលោកគ្រូពេទ្យសម្រេចឲ្យបញ្ឈប់ការប្រកួតភ្លាមៗតែម្ដង3លយលយយ៉ាងនេះបាទនេះគឺជាអត្តកទី2ផងដែរបាទអញ្ចឹងប្រិមត្តអាចទស្សនាបានបាទអញ្ចឹងបង្គោលខៀវគឺនឹងភិជិតហើយបង្គោលក្រហមអេណារ៉តដែលជាកូនសិស្សរបស់លោកអេពូថងផងដែរបាទអញ្ចឹងមួយជើងគឺបញ្ឈប់ការប្រកួតភ្លាមៗនៅទឹកទី3អញ្ចឹងយើងមើលទឹកទី2ផងដែរបាទនេះទី2បាទបាទមួយជើងបាទអូមួយដៃសងខាងបាទអញ្ចឹងបាទជើងរបស់ខៀវបាទមួយជើងខៀវបាទមួយដៃបាទមួយជើងអូខេអញ្ចឹងទឹកទី2នេះគឺសម្រុកគ្នាមែនតើបាទបាទអូកែងបាទកែងអត់ដល់ទេបាទក្រហមបាទមួយដៃទៀតបាទអាយ៉ាយ៉ាយ៉ាអាយ៉ាអូប៊ីចំញ៉ាកដាបាទអញ្ចឹងការប្រកួតនេះគឺនៅបាទប៉ុស្តិ៍ទទួល PNN ហើយជាពិសេសគឺពិតជាសាហាវមែនតើបាទកីឡាករខៀវបាទអញ្ចឹងពិតជារឹងមែនតើបាទបាទមួយជើងមកក្រហមបាទអូបាទប៊ីចំចង្កោបាទបាទជង្គង់ក្រហមបាទកាច់ផ្ដួលបាទខៀវកាច់ផ្ដួលដួលផងដែរបាទប្រិមត្តអាចទស្សនាឃើញបាទបាទអូសាហាវមែនតើបាទអាយ៉ាបាទដួលទៀតហើយបាទអញ្ចឹងខៀវកាច់ដួលរហូតបាទទឹកទី2នេះចឹងពិបាកស៊ីដែរបាទមួយជើងទុកបាទធាក់ទុកបាទមួយដៃបាទអាយ៉ាយ៉ាយ៉ាបាទញ៉ាកដាបន្តការប្រកួតបឹបបាទបាទមួយជើងទុកអាយ៉ាមួយដៃទៅវិញទៅមកបាទមួយដៃយ៉ាដៃខាងឆ្វេងចាយ៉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 ាអាយ៉ាកែងអត់ដល់បាទបាទញ៉ាចិត្តចាប់ទឹកទី2ប៉ក់អាយ៉ាគៀវដាក់ពីបាយដៃបាទអូយមកដៃចំណាស់បាទដៃស្ដាំអូកែងអូកែងទៀតបាទចឹងប្រិមិត្តអាចទស្សនាបាទទាំងអស់គ្នាជាមួយនឹងការមួយជើងបាទគឺបាក់ថ្មិញអញ្ញាកដាគឺបញ្ឈប់ការប្រកួតភ្លាមៗផងដែរបាទបាទចឹងល្អមែនទែនខៀវបាទចឹងយើងកុំមើលស្រាលបាទកែងច្បាស់មែនទែនបាទចាប់ទឹកទី2លើហើយបាទអាយ៉ាបាទញ៉ាកដាខាត់បាទតោះបកកាប់គួតទៀតបាទយ៉ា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 បឹបបាទមករូបភាព highlight តិចបាទបាទរៀងស្រាលដែរមកជើងនេះអាយ៉ាបឹបមកដៃទៀតបាទអូទៅវិញបាទចឹងមកដៃរបស់ហងបាទចូលទឹកទី3
បាទប្រិមិត្តអាចទស្សនាបាទទឹកទី3នេះគឺដែលធ្វើឲ្យបង្គោលក្រហមគឺមិនអាចបន្តការប្រកួតបានបាទយ៉ាដៃឆ្វេងដៃស្ដាំបាទរបស់ក្រហមបាទធាក់ទប់មួយធាក់ទប់មួយទៀតបាទធាក់ទៅវិញបង្គោលគៀវបាទអាយ៉ាអ្នកដៃសងខាងបាទអាយ៉ាអូបាទល្អមើលមែនតើបាទបាទកន្លែងហ្នឹងហើយបាទពាកបាទធ្លាក់ថ្មិញបានចឹងអញ្ញាកដាគឺរាប់សិនបាទចឹងលៀងប្រាប់ការពារបាក់កៅមាត់ចឹងឲ្យគ្រូពេទ្យបាទពិនិត្យសិនបាទចឹងបាក់ថ្មិញមួយបាទបាទខ្លាំងមែនតើបាទចឹងឲ្យគ្រូពេទ្យពិនិត្យសិនតើបឹងបន្តការប្រកួតដែរឬទេបាទចឹងអញ្ញាកដាលើសៃវៀនគឺបានបញ្ឈប់កីឡាករក្រហមដោយសារតែកីឡាករ Q ដាក់មួយជើងបាទចំបាទចង្ការគឺបាក់ធ្មេញផងដែរបាទបាទជួបរួមសបស្រាយមែនតើចំពោះជាសហការមែនតើបាទចឹងបកគោល Q គឺឈ្មោះនឹងពិឈិតបាទបកគោលក្រហមគឺអេណារ៉តដែលចាញ់បាននៅក្នុងទី3បាទមួយជើងនេះបុកបាទមួយជើងនេះបាទដឹងទៅដល់ណាបាត់ហើយបាទមួយជើងនេះហ្នឹងបាទតេតួងជាមួយនឹងព័ត៌មានកីឡាបាទខ្ញុំសូមបញ្ចប់ផងដែរ